សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍ជាថ្មីមកកាន់ Channel កំសេង Official ហើយថ្ងៃនេះដែរខ្ញុំនឹងលើកយកតាក់ទងនឹង Computer មកនិយាយដោយ Computer ពេលដែលយើងឈូសមកដំបូង Browser គឺជាអ្វីដែលយើងត្រូវប្រើតាក់ទងនឹង Internet អញ្ចឹងនៅលើ Computer ដែលយើងឈូសមកភ្លាមៗគឺវាមាន Microsoft Edge មួយប៉ុន្តែជាទូទៅគឺយើងមាន Browser មួយដែលយើងចូលចិត្តប្រើហើយវាអាចដើរលឿនបានគឺ Chrome គឺជា browser មួយដែលមានការពេញនិយមខ្លាំងអញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាទាក់ទងនឹងការ download និង install នៅលើ computer ថ្មីតែម្ដងឥឡូវដូចវីដេអូដែលអ្នកទាំងអស់គ្នាបានឃើញស្រាប់អញ្ចឹងខ្ញុំកំពុងតែចូលមកកាន់ browser ហ្នឹងហើយខ្ញុំនឹងធ្វើការប្រាប់ពីរបៀបនៅក្នុងការវាយ search ដើម្បីចូលទៅ download ដើម្បីទាញវាយកមកដើម្បីធ្វើការ install នៅលើ computer របស់យើងហើយអ្នកខ្លះក៏គាត់ចេះដែរអ្នកខ្លះក៏គាត់មិនទាន់ចេះអញ្ចឹងខ្ញុំធ្វើវីដេអូនេះដើម្បីចែករំលែកទៅអ្នកថ្មីដែលចាប់ផ្ដើមប្រើប្រាស់ computer ដំបូងឬមួយក៏ចាប់ផ្ដើមធ្វើ YouTube អីគឺ Chrome សំខាន់ណាស់គឺជា browser មួយដែលពេញនិយមណាអញ្ចឹងឥឡូវយើងចូលទៅមើលទាំងអស់គ្នាអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំអត់កាត់ទេទាំងចូលទៅចុចទៅបានមិនបានអញ្ចឹងខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាទាំងអស់ឥឡូវយើងទស្សនាទៅលើវីដេអូនឹងទាំងអស់គ្នាទៅថាតើវាមានភាពងាយស្រួលក្នុងការ install ឬក៏ពិបាកយ៉ាងម៉េចដែរដូចជាក់ស្ដែងខ្ញុំចុចមកនេះនៅលើខាងក្រៅយើងឃើញគេដាក់ថាយើង download បានប៉ុន្តែនៅពេលដែលចុចមកគឺអត់មានកន្លែង download ទេអញ្ចឹងខ្ញុំនឹងធ្វើការថយទៅវិញដើម្បីចុចទៅកាន់ website ផ្សេងទៀតដើម្បីរកកន្លែង download ឲ្យបានអញ្ចឹងណាដើម្បីធ្វើការ install វាព្រោះ Chrome គឺជា browser មួយដែលងាយស្រួលក្នុងការប្រើប្រាស់ហើយវាអាចដើរលឿននេះជាក់ស្ដែងទៅតាម computer ដែលយើងប្រើទេដូច speed computer ខ្ញុំនេះវាយឺតដែរទេអញ្ចឹងខ្ញុំត្រូវការប្រើ Chrome ហើយវាអាចដើរស្រួលបន្តិចអញ្ចឹងឥឡូវយើងតាមដានវីដេអូនឹងទាំងអស់គ្នាណាហើយបើសិនអ្នកទាំងអស់គ្នាមិនទាន់ចុច Subscribe ទេសូមកុំភ្លេចចុច Subscribe ឲ្យខ្ញុំមួយផងអញ្ចឹងមកដល់ចំណុចនេះគឺជាការ install អញ្ចឹងការ install អត់មានអីពិបាកទេដូចវីដេអូខាងមុនហ្នឹងអញ្ចឹងយើងគ្រាន់តែចុច double click ឬមួយក៏ right click ហើយចុចពាក្យថា install ឬក៏ open វានឹងដំណើរការអញ្ចឹងយើងធ្វើការរងចាំវាបន្តិចទៅហើយវានឹងដំណើរការ automatic ដោយខ្លួនឯងយើងគ្រាន់តែចាំមើលពេលដែលវា install ចប់វានឹង load ប្រាប់យើងហើយអញ្ចឹងអត់មានអីពិបាកទេនៅក្នុងវីដេអូនៅក្នុងថ្ងៃនេះអញ្ចឹងសូមទស្សនាពីដើមរហូតដល់ចប់ណាដើម្បីបានដឹងពីការលម្អិតនៅក្នុងការ install នេះហើយកុំភ្លេចជួយចុច Subscribe ដាក់សញ្ញាកណ្ដឹងផងដើម្បីតាមដានវីដេអូបន្ទាប់ទៀតខ្ញុំនឹងបង្រៀនទាក់ទងនឹងការបង្កើត YouTube Channel នៅវីដេអូបន្ទាប់តាមលេខរៀងតាមលំដាប់លំដោយយ៉ាងលម្អិតដើម្បីឲ្យអ្នកទាំងអស់គ្នា
អាចធ្វើជាដៃគូសហការរកលុយជាមួយនឹង YouTube បានហើយនៅក្នុងស្រុកខ្មែរយើងក៏ដូចគ្នាដែរគឺ YouTube បានបើកទ្វារហើយឲ្យយើងក្លាយជា YouTuber KH ពេញសិទ្ធហើយនៅក្នុងប្រទេសកម្ពុជាយើងអញ្ចឹងយើងមិនចាំបាច់បដូរទីតាំងដាក់ទៅកាន់ប្រទេសផ្សេងទៀតទេគឺយើងអាចដាក់នៅក្នុងប្រទេសយើងស្រុកខ្មែរហ្នឹងក៏យើងអាចធ្វើការបើកដៃគូរកលុយជាមួយ YouTube ដែរឲ្យតែយើងអាចគ្រប់គ្រងការអញ្ចឹងសិនជាអ្នកទាំងអស់គ្នាចាប់ផ្ដើម YouTube ដំបូងអញ្ចឹងមើលចាប់ពីវីដេអូនេះទៅអ្នកទាំងអស់គ្នានឹងចេះពិតប្រាកដអញ្ចឹងរីករាយទស្សនាដូចតទៅអញ្ចឹងក៏សូមអរគុណអ្នកទាំងអស់គ្នាដែលបានទស្សនាតាំងពីដើមរហូតមកដល់ចុងវីដេអូនេះហើយកុំភ្លេចជួយចុច Subscribe និងដាក់សញ្ញាកណ្ដឹងផងណាដើម្បីតាមដានYouTube Channel របស់ខ្ញុំបានហើយនឹងទទួលបានវីដេអូថ្មីទាក់ទងនឹងការបង្រៀនក្នុងការបង្កើត Channel រកប្រាក់ខ្ញុំនឹងចាប់ផ្ដើមធ្វើនៅវីដេអូបន្តតាមដំណាក់កាលនីមួយៗយ៉ាងលម្អិតដើម្បីឲ្យអ្នកទាំងអស់គ្នាអាចបង្កើត YouTube ហើយអាចធ្វើជាដៃគូរកលុយជាមួយ YouTube បានទាំងអស់គ្នាអញ្ចឹងកុំភ្លេចជួយចុច Subscribe និងដាក់សញ្ញាកណ្ដឹងផងជួបខ្ញុំនៅវីដេអូក្រោយទៀត